ប្រិមត្តទីមន្ត្រីបន្តចាប់ប្រំពតមានដាច់នៅឡាយមួយទៀតនៅក្នុងទឹកដីនៅខេត្តស្ទឹងត្រែងឯណោះវិញអភិបាលក្រុងស្ទឹងត្រែងបាទក៏បានអំពីមនីយអោយប្រជាពលរដ្ឋទាំងអស់ចូលរួមថែរក្សាទៅនឹងប្រព័ន្ធលូក៏ដូចជាការទុកដាក់សំណល់ឲ្យបានត្រឹមត្រូវជៀសវាងការកកស្ទះធ្វើឲ្យមានការជន់លិចនៅក្នុងក្រុងហើយនឹងមានធ្វើយ៉ាងណាឲ្យស្ដាប់ធ្នាប់របៀបរៀបរយសុខភាពអនាម័យល្អប្រសើរនៅក្នុងក្រុង លោកម៉ាក់ប៊ុនហុងអភិបាលក្រុងស្ទឹងសែននៅថ្ងៃម្សិលមិញសុំទោសនេះមានអឺនៅក្នុងខេត្តកំពង់ធំបាទមិនមែនខេត្តស្ទឹងត្រែងទេសូមជម្រាបថាអភិបាលក្រុងស្ទឹងសែនគឺលោកម៉ាក់ប៊ុនហុងលោកបានបញ្ជាក់ថាលោកបានដឹកនាំសហការីចុះស្ដារបន្លាយរំដោះទឹកភ្លៀងជួដល់ប្រជាពលរដ្ឋដែលនៅក្នុងឱកាសនោះបាទលោកបានបញ្ជាក់ថាក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះគឺមានភ្លៀងធ្លាក់ច្រើននៅក្នុងក្រុងស្ទឹងសែនខេត្
រួមផ្សំជាមួយនឹងការចាក់ដីរបស់ប្រជាពលរដ្ឋខ្ពស់ជាងផ្លូវហើយក៏បានមានការលុបប្រព័ន្ធលូផងដែរដូច្នេះការស្នើសុំរៀបចំដាក់ប្រព័ន្ធលូរំដោះទឹកភ្លៀងរបស់ប្រជាពលរដ្ឋភ្ជាប់ពីផ្លូវមុខផ្ទះរបស់ខ្លួនគឺមិនមានភាពស្មើគ្នាហើយមានភាពតូចចង្អៀតជាពិសេសការបោះចោលកាកសំណល់មិនត្រឹមត្រូវធ្វើឲ្យមានស្ទះប្រព័ន្ធលូផងនោះ ថ្ងៃនេះខ្ញុំដឹកនាំកម្លាំងមកដើម្បីយើងពិនិត្យមើលអំពីប្រព័ន្ធបលាយទឹកឡើងវិញជាពិសេសគឺនៅតាមដងផ្លូវដែលយើងបានសាងសង់ផ្លូវគ្រូក្រហមផ្លូវបេតុងផ្លូវអីផ្សេងៗនេះយើងបានរៀបចំកាយជាប្រព័ន្ធលូនៅសងខាងផ្លូវប៉ុន្តែជារួមដោយសារបងប្អូនគាត់បានចាក់ដីចាក់អីទៅវាលុបទៅលើមុខលូចឹងហើយនៅពេលដែលភ្លៀងខ្លាំងមកម្ដងម្ដងគឺធ្វើឲ្យភូមិឋានរបស់គាត់លិចទឹកជាខ្លាំង ចឹងថ្ងៃនេះរដ្ឋបាលក្រុងយើងបានចុះពិនិត្យមើលជាក់ស្ដែងហើយនាំយកទាំងគ្រឿងចាក់ដើម្បីកាយរំដោះទឹកដែលចេញពីភូមិឋានបងប្អូនប្រជាពលរដ្ឋរបស់យើងដើម្បីធ្លាក់ទៅបលាយមួយដែលគេហៅថាបលាយជាប់ជាមួយនឹងព្រំបន្ទល់រវាងសង្កាត់អាចារ្យលក្ខជាមួយនឹងសង្កាត់ព្រៃតាហ៊ូហើយបលាយនេះគឺដើរតួនាទីសំខាន់ក្នុងការរំដោះទឹកភ្លៀងក៏ដូចជាទឹកជំនន់នៅក្នុងសង្កាត់អាចារ្យលក្ខក៏ដូចជានៅក្នុងសង្កាត់ព្រ
នៅពេលដែលគាត់ចាក់ដីឬក៏សាងសង់របងផ្សេងៗសូមឲ្យរក្សានៅប្រព័ន្ធបលាយនេះហើយកុំឲ្យចាក់ដីលុបបលាយបើកាលណាចាក់ដីលុបបលាយទាំងអស់គ្នានៅពេលដែលភ្លៀងមកគឺប្រកាសជាលិចហើយអញ្ចឹងក្នុងនាមអាជ្ញាធរទាំងរដ្ឋបាលក្រុងក៏ដូចជាសំណពោទៅដល់ចៅសង្កាត់ទាំងអស់គឺថាសូមឲ្យណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងឲ្យយកចិត្តទុកដាក់ក្នុងការថែរក្សាប្រព័ន្ធបលាយទឹកនេះឲ្យបានល្អហើយជាពិសេសគឺការគ្រប់គ្រងសំរាមផងដែរបើកាលណាសំរាមយើងអត់ទុកដាក់ឲ្យបានល្អនៅពេលដែលភ្លៀងមកវាហូរចូលប្រព័ន្ធលូអញ្ចឹងធ្វើឲ្យស្ទះប្រព័ន្ធលូបាទនេះគឺជាការលើកឡើងអំពីនីយពីសំណាក់លោកម៉ាក់ប៊ុនហុងដែលជាអភិបាលក្រុងស្ទឹងសែននៅខេត្តកំពង់ធំដែលលោកបានអំពីនីយឲ្យប្រជាពលរដ្ឋចូលរួមអនុវត្តនៅរក្សាបាននៅភាពល្អប្រសើរបាទកុំឲ្យមានការកកស្ទះឬក៏ការបិទនៅប្រព័ន្ធលូគណៈដែរអាជ្ញាធរកំពុងតែធ្វើការដោះស្រាយនៅផលប៉ះពាល់កន្លងនេះជាមួយផងដែរប្រជាពលរដ្ឋនៅក្នុងសង្កាត់អាចារ្យលាក់ក៏បានសម្ដែងនៅសេចក្តីសោមនស្សរីករាយនិងអរគុណបាទចំពោះការយកចិត្តដាក់របស់អាជ្ញាធរក្នុងការជួយថែទាំសុខភាពរបស់ពួកគាត់យ៉ាងដូចនេះចាលេខនោះលេខអាតែខ្ញុំវិញលេខដល់ពេលព្រៀនខ្លាំងនេះលើកត្រឹមជង្គង់ដល់ពេលយើងបានគាត់មកជួយនៃកាយលូអញ្ចឹងយើងជួយអរគុណគាត់ណាបានថាបានដល់ទៅជីវរដ្ឋទាំងអស់ក៏ជីគ្នាបានធូរស្រាលដែរសហការតាញោមមកបានឲ្យតែគេកាយនឹងឯងចាបានឲ្យតែគេកាយទេហើយគេថាណែ3ឆ្នាំទៀតគេធ្វើផ្លូវក៏ញោមមកក៏អត់មានលូដាក់ក៏ដាក់ចែងសិនទៅថាចាំមើលឲ្យគេធ្វើផ្លូវអអរគុណតាំងពីលោកអភិបាលក្រុងមកបានគិតគូផ្លូវគិតគូអីទាំងអស់ណាចាហើយគាត់បានធ្វើមកកណាត់ទៅក៏ថាអត់មានថវិកាថែមបើសិនមានថវិកាថែមគាត់ធ្វើរួចហើយចាហើយខ្ញុំចាខ្ញុំចង់សំណពោឲ្យធ្វើផ្លូវបានធំឯងឲ្យស្លាស់ហើយស្រួលដើរចាចាអរគុណច្រើនដែលបានធ្វើផ្លូវធ្វើអីកាយបលាយទឹកបលាយអីឯងបានជួយដាក់លុយខ្ញុំអរគុណមែនតើបាទប្រជាពលរដ្ឋបានអំពីមានដល់ប្រជាពលរដ្ឋផ្សេងៗទៀតគឺថាឲ្យជួយថែរក្សាប្រព័ន្ធលូឲ្យចូលរួមទុកដាក់កាកសំណល់ឲ្យបានត្រឹមត្រូវជាពិសេសគឺចូលរួមសុំច្បាប់រាល់ពេលចាក់ដីធ្វើរបងដាក់ប្រព័ន្ធលូនិងសំណង់ផ្សេងៗផងដែរ